If I had 1,000 tongues, I would sing with everyone. Voices like a mountain song. Sing you all my បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃមុនខ្ញុំនិយាយអំពីទ្វារដែកនេះប៉ុន្តែផ្លេចឲ្យឆឹងសម្រាប់បងប្អូនគឺផ្លេចនិយាយអំពីការដំឡើងទ្វារដែកនេះគឺសំខាន់ណាស់បាទចំពោះការដំឡើងទ្វារដែកគឺវាខុសពីការដំឡើងទ្វារឈើដំឡើងទ្វារឈើគឺយើងត្រូវដាក់មុនរៀបឥដ្ឋតែចំពោះទ្វារដែកវិញគឺយើងរៀបឥដ្ឋចេញជាក្រុងហើយទើបយើងដាក់វាខាងក្រោយទើបវាមានការងាយស្រួលតោះអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចេះដំឡើងទ្វារដែកទ្វារដែកនេះគឺយើងស្វានជើងក្រោមជាសំខាន់ហើយយើងត្រូវប្រយោលឲ្យច្បាស់លាស់ទើបវាមានបានត្រង់តោះអញ្ចឹងយើងទៅតាមដានទាំងអស់គ្នា